បាទអូខេសួស្តីមេមេទាំងអស់គ្នាគាត់ថាជួបគ្នាបាទ A4K សាថ្មីហើយហើយឥឡូវធៀមតម្លើងខ្នាត2ម៉ែត្រស្លាបនេះវែងគ្នាយើងមកស្គមវែងចាំមើលដល់ពើបិទហើយដឹងទៅមិនអីគ្នាយើងបាទហើយបោកនេះទូចញាប់បោកទូចញាប់ស្លាប់ឡើងកប៉ោងហើយកូនមកមកល្មមជើងទាក៏មកល្មមដែរធៀមបិទពណ៌ធុយជិកខ្ចីខ្នាត2ម៉ែត្រហ្នឹងហើយគ្នាយើងហើយចាំមើលទាំងអស់គ្នាបាទអានេះធុយចេកមិនធុយចេកនេះធុយចេកខ្ចីអាធុយចេកបែកលឿងហើយកណាត់នេះកណាត់អាលងអនេះយើងអើយជាតិប្រោយហើយឥឡូវកំពុងដល់ចិត្តចង់ហ៎បាទកំពុងដាក់ចាំមើលបើបិទហើយខ្ញុំថតឲ្យមើលទៀតឥឡូវខ្ញុំថតឲ្យមើលធូរធូរសិននេះយើងបាទឲ្យមើលរៀងមកជុំសិនបាទមើលធ្លាក់មកល្មមស្អាតមិនធ្លាក់ខ្លាំងក៏មិនធ្លាក់តិចគឺមកល្មមហ្នឹងហើយនេះយើងបាទគឺមកល្មមស្អាតតែម្ដងបាទហើយកូននេះគឺមិនតែប៉ុណ្្នឹងទេកូនហ្នឹងនៅអាងាវមិនចេះទៀតតែខ្ញុំមិនទាន់បានដាក់ទេឲ្យគាត់បិទឲ្យហើយសិនចាំដាក់តាមក្រោយហ្នឹងអាខាងលើហ្នឹងក៏មិនកែវចឹងដែរខាងលើហ្នឹងយើងកែវហ្នឹងយើងធ្វើឲ្យវារៀងខ្វងមកនេះបន្តិចហ្នឹងហើយតែឥឡូវយើងឲ្យគាត់បិទសិនចាំដល់ពេលគាត់បិទហើយយើងកែថែមទៀតអាហ្នឹងហេបិទទៅបិទឲ្យហើយទៅបាច់ភ័យទៅកុំភ័យបិទបិទតែត្រឹមនេះមកត្រឹមកែវហ្នឹងមកស្មាស្អាតមកបាទហ្នឹងហើយឥឡូវចាំមើលចាំតនៅពើគាត់បិទហើយហើយត្រៀមដងធ្វើដងឯកមួយដែរខ្នាតដូចជា2ម៉ែត្រ2ម៉ែត្រ30គឺត្រាំងអ្នកគ្នាបាទធ្វើឲ្យមកចំហៀងហ្នឹងគឺខ្ញុំធ្វើពីកណាត់អាសាវាខ្លីៗរៀងទូចទូចដែរហើយធ្វើឲ្យមកកណាត់អីខ្មៅក្រឹបសាច់បាញ់និយាយនេះសាច់អានេះអានេះមិនបានខាត់ទេនៅលោកឡើងលងមកដែរទៅមើលបានខាត់ទៀតដឹងមិនហ៎នេះមកចំហៀងទៀតខ្ញុំទៅមកធ្វើបានបន្តិចមកចំហៀងទៀតវាអត់សូវក្លឹមណែគ្នាអាមួយនេះក្លឹមខ្មៅនេះអត់សូវអីអត់សូវឃើញក្លឹមប៉ុន្តែយើងដាក់ទៅធ្វើម៉េចទេយើងមានតែប៉ុណ្្នឹងអាហ្នឹងមិនរបស់ទិញគេផងរបស់គូគាត់កាប់ឲ្យមកពីខាងកាចេះគាត់ខើថាឃើញកណ្ដងគាត់កាប់ឲ្យហើយនេះធ្វើអត់កើតទេសិតតែស្ដើងស្ដើងនេះយើងស្ដើងស្ដើងជ្រុលសាច់វាអត់ល្អអញ្ចឹងទៅក៏ខ្ជិលធ្វើដែរធ្វើបានមួយពីរដែរគាត់យកមកមកបាច់ហើយអានេះមកគូទៀតនេះមកគូទៀតនេះអានេះប្រហែលជាធ្វើខ្នាត2ម៉ែត្រវារៀងតុនវារៀងខ្ចីអ្នកគ្នាមើលសាច់ដឹងបើវាចាស់ទៅអាហ្នឹងมันក្លឹមល្អអានេះរៀងខ្ចីអញ្ចឹងសាច់វាអត់សូវល្អអញ្ចឹងមានធ្វើខ្នាតទូចទូចមុំមុំខ្នាត2ម៉ែត្រធ្វើបាននេះបាទហ្នឹងហើយបាទមេមេឥឡូវចេញហូបរៀងបដាបដាហើយអ្នកទាំងអស់គ្នាបាទចេញហូបរៀងបដាបដាហើយខ្នាត2ម៉ែត្ររបស់យើងអ្នកទាំងអស់គ្នាបាទអ្នកបិទកំពុងតែស្វិតស្វានស្វែងរបស់គ្នាយើងបាទបាទគាត់ថាអ្នកបិទអស់កម្លាំងហើយបាទកំពុងតែកេពោតមួយសិនបាទហ្នឹងហើយខ្ញុំមើលចាំមើលចេញហូបរៀងថតឲ្យគ្នាយើងមើលទៀតឥឡូវខ្ញុំកំពុងតែអស់ដៃមែនតើនេះយើងអើយឈូដងឯកនេះមួយថ្ងៃឈូត្រាំងគ្នាយើងមួយថ្ងៃឡើងអស់ដៃទុកណាសិនទៅហើយនេះថងដូចវត្តតចឹងនេះនៅដល់ណប់ឯគ្នាខ្ញុំធ្វើពីរកណាត់ដោយសារវាខ្លីពេកគាត់ហើយវិញវិញធ្វើមួយដល់ឯងហ្មងហើយខ្លីខ្លីនេះគូគាត់កាប់មកឲ្យយើងធ្វើមានតាមដំណើរធ្វើអានេះអានេះធ្វើដាក់ចូលគ្នាបាន2ម៉ែត្រ30នេះគ្នាព្រោះខ្ញុំដាក់មកកង់1ម៉ែត្រ15ម៉ែត្រ5ម៉ែត្រ15ណាចឹងយើងយើងតដល់2ម៉ែត្រ30ដែរវាអាមួយវាសាច់រៀងស្ទើសាច់អត់ក្រហមសោះអាមួយសាច់ក្រហមសាច់ស្រឡាញ់មកអ្នកគ្នាត្រាំងផលលេខដងអាស័យឥឡូវមកលេងត្រាំងដឹងមិនម៉ានេះយើងហ៊ានធ្វើដែរតែគ្រាន់ធ្វើមករៀងតំណងតាត្រាំងអត់ដើរធ្វើផងស៊ីស៊ីស៊ីឥឡូវនេះយាយកំពុងតែរកបដាបដាបិទគាត់គ្រាន់គាត់មិនបិទទេនេះគាត់គាត់កាត់កាត់តម្រូវរូបរាងខ្លែងទៅគាត់បិទតាមក្រោយហ្នឹងហើយណាគ្នា អញ្ចឹងដឹងតែស្អាតភ្លឹងអានេះចេញមកដឹងតែពេញលេងទៀតពេញពេញទាញហែបជើងទៀតនេះអានេះប្រហែលជាខ្ញុំតឡើងហើយប្រហែលជាគូកនូនេះគ្នាប្រហែលជាឲ្យគេគូកនូគូប្រាសាទឲ្យគេដាក់វាយឆ្នាំសពីលើទៅវាយឆ្នាំសហើយបើឲ្យគេគូប្រាសាទហ្នឹងហើយនេះយើងហើយខាងខ្នងវាហ្នឹងដាក់ធុយចេកធម្មតាអញ្ចឹងទៅអេមកនេះយើងអើយបាទសួស្តីមេមេទាំងអស់គ្នាបាទឥឡូវគេថាហើយឯងមេមេប៉ុន្តែគ្រាន់តែយើងអត់តន់ highlight អត់តន់ដាក់រៃអត់តន់ដាក់អីទេ2ម៉ែត្រស្លាប់នេះធ្វើវែងស្លាប់ព្រោះតែបតបាននេះជាតិអ្នកគ្នាតែអត់មានខ្យល់បន្តមិញខ្ញុំសងថ្ងៃខ្យល់ថ្ងៃនេះអត់ទៅមានខ្យល់មានខ្យល់ជាតេះអ្នកគ្នាដឹងដាក់ដងចាស់នេះត្រូវអត់ដងដងខ្ញុំលេងអា2ម៉ែត្រជាង2ម៉ែត្រ50កាលមុនដឹងដាក់ត្រូវអត់នេះដងដងអត់មានល្អអត់មានអីទេអ្នកគ្នាហើយដាតអីក៏មិនដាតវាដែរដាតអីនេះដាក់អាដងនេះដាក់ដាតជ័រទេខ្ញុំមិនទាត់កែណាមួយឥឡូវវាអត់ទាន់មានពើធ្វើដល់ពេលយើងទៅចាំមើលបើសិនជាមានខ្យល់ខ្ញុំយកនឹងទៅតេស្តគីឡូមើលគីឡូលឺអ្នកគ្នានេះខ្ញុំដាក់ដាតនេះដាតដាតលេងខ្លួនឯងអ្នកគ្នាធ្វើតនេះតណាដាតលោដងនឹងយកមិញលឺល្អតែខ្ញុំនោះអាលំមកបាទអាលំមកបាត់ទៅហើយចាំមើលពើបានតេស្តខ្ញុំថតគ្នាយើងមើលអានេះប្រហែលខ្ញុំគូកនូអ្នកគ្នាខ្ញុំគូកនូឲ្យគេគូកនូឲ្យដាក់រូបប្រាសាទចាំមើលសិនចាំពើពើយល់គូពើអីខ្ញុំឆាថតឲ្យគ្នាយើងមើលនេះធ្វើមកធ្វើធ្វើសម្រាប់លេងខ្លួនឯងនេះយើងមកតែបើសិនជាមានភ្ញៀវធ្វើត្រូវថ្លៃលក់ទៀតហើយមានតែបានលេងហើយតន់ហើយ100%ទេនៅតែរៃបើថាមានបាក់ដាក់រៃដាក់អីហើយទៀតអាហ្នឹងបាន100%ហ្នឹងហើយនេះយើងបាទចឹងវីដេអូមានតែប៉ុណ្្នឹងអរគុណច្រើនសម្រាប់ការតាមដានទស្សនាអ្នកគ្នាបាទហើយខ្ញុំខានចេញវីដេអូយូរដែរព្រោះឯសារយើងរវល់ខ្លែងពេកចឹងទៅអត់សូវបានថតហ្នឹងហើយអរគុណច្រើននេះយើងបាទ។